បរិភ្នេកថ្នោតនៅក្នុងសង្គ្រាមលោកលើកទី2ទីហាននាស៊ីអាល្លឺម៉ង់ខ្លាចរអាជាងគេបំផុតសាមញ្ញណូម៉ូកូណូវមានសញ្ជាតិអែលវ៉ាក់ដែលជាជនជាតិមួយរស់នៅតំបន់ស៊ីបេរីគាត់គឺជាអ្នកប្រមាញ់សត្វព្រៃហើយរស់នៅក្នុងតំបន់ព្រៃតកក់តៃកាតាំងពីក្មេងគាត់មានលក្ខណៈពិសេសមួយគឺភ្នែកមុតដែលជួយឲ្យគាត់នៅក្នុងការប្រមាញ់ដែលសមត្ថភាពនេះបានធ្វើឲ្យប្រជាជនតំបន់នោះហៅគាត់ថាជាបរិភ្នេកថ្មាត ពេលចាប់ដើមសង្គ្រាមលោកលើកទី2គាត់មានវ័យជាង40ឆ្នាំទៅហើយគាត់គឺជាមនុស្សសាមញ្ញបំផុតហើយមិនសូវស្គាល់សង្គមស៊ីវិល័យរបស់រុស្ស៊ីក្នុងសម័យនោះហើយគាត់ក៏មិនស្គាល់ពីបទបញ្ជាទាហានអ្វីផងដែរនៅក្នុងឆ្នាំ1946ដែលទាហាននាស៊ីអាល្លឺម៉ង់លុកលុយប្រទេសរុស្ស៊ីគាត់បានជួយគ្រាទាហានមានរបួសចេញពីសមរភូមិតៃប៉េណូគាត់បានចំណាំថាមានទាហានលោកបាញ់ឬស្នីភើអាល្លឺម៉ង់ម្នាក់កំពុងតម្រង់កណ្ដុងកំភ្លើង មករកគាត់ពីចងាយគាត់មិនបានភ័យខ្លាចបាត់បង់ស្មារតីអ្វីនោះទេដោយបានរើសកំភ្លើងដែលនៅជិតគាត់បំផុតហើយបាញ់តម្រង់ទៅកាន់ទាហានអាល្លឺម៉ង់ម្នាក់នោះវិញស្របពេលដែលគាត់ត្រូវបានទាហានអាល្លឺម៉ង់ម្នាក់នោះបាញ់បិះត្រូវក្បាលសកម្មភាពនោះគាត់ទទួលបានការកោតសរសើរពីមេបញ្ជាការកងទ័ពសូវៀតហើយសម្រេចចិត្តដាក់គាត់បញ្ចូលនៅក្នុងជួរកងទ័ពលោកបាញ់ឬស្នីភើផ្លាន់ទូនឯកសារខ្លះទៀតបាននិយាយផ្សេងទៅវិញគាត់ត្រូ
ក្នុងការធ្វើទីហាននៅក្នុងកងលោកបាញ់គឺដោយសារមានឱកាសមួយក្រោយពេលធ្វើជាអ្នកបបាញ់សត្វដល់ល្បីគាត់ត្រូវបានមេបញ្ជាការកងទ័ពសូវៀតឲ្យសារល្បងដោយផ្ដល់កំភ្លើងលោកបាញ់ថ្មីមួយដោយមិនឲ្យខាត់ក្របគាត់បានយកកំភ្លើងមកមួយសិនណាហ្កែនដល់ល្បីរបស់សូវៀតបាញ់ទៅលើទីហានអាល្លឺម៉ង់ម្នាក់កំពុងដើរក្នុងព្រៃកែកែតែម្ដងប៉ុណ្ណោះគាត់ធ្វើបានសម្រេចហើយបន្ទាប់មកមេបញ្ជាការកងទ័ពក៏បានដាក់បញ្ច
ដែលរួមមានមេបញ្ជាការកងទ័ពអាល្លឺម៉ង់ជាន់ខ្ពស់ម្នាក់អំឡុងសង្គ្រាមសូវៀតនិងជប៉ុនគាត់បានផ្ដាច់ជីវិតទីហានជប៉ុនចំនួន 8នាក់កំភ្លើងដែលគាត់ប្រើគឺម៉ាមូស៊ីនណាហ្គែនបៃដើមដោយមិនប្រើកែវពង្រីកនោះទេគាត់ចូលសមរភូមិជាច្រើនដូចជាវ៉ាល់ដៃហាល់ការីលៀនអ៊ីស្មាសអ៊ុយក្រែនលីទុយអានី អ៊ីស្ប្រូសៀហើយបន្ទាប់មកនៅតំបន់ម៉ាឈូរ៉ៃនៃប្រទេសចិនបានស្បែកជើងរបស់គាត់ធ្វើអំពីសក់សេះដែលធ្វើឲ្យគាត់ងាយស្រួលបំលាស់ទីដោយមិនលឺសំឡេងគាត់ក៏ប្រើកញ្ចក់ខ្សែពួរនិងមួកដែកដើម្បីកំណត់ទីតាំងលាក់ខ្លួនរបស់សត្រូវនៅគម្លាតថ្មអំឡុងសង្គ្រាមគាត់របួសចំនួន 8 ដងនិងរបួសបៀមគ្រាប់ចំនួន 2 លើកដើម្បីគាត់ចំណាំពេលគាត់សម្លាប់សត្រូវគាត់ត្រូវយកកំបិតឈូតនៅលើស៊ីជក់របស់គាត់ដែល
ប្រវត្តិសាស្ត្របាននិយាយថាទាហានអាល្លឺម៉ង់ដំបងឡើយព្យាយាមសម្លាប់គាត់ពួកគេបញ្ជូនអ្នកជំនាញលោកបាញ់ដល់ទៅពីនាក់បន្ទាប់មកបញ្ជូនឃាតករក្នុងសមរភូមិដែលជំនាញលោកបាញ់ចំនួន3នាក់ទៀតពេលដែលគេឃើញទាហានអាល្លឺម៉ង់5នាក់នេះស្លាប់ទាំងអស់មេបញ្ជាការកងទ័ពអាល្លឺម៉ង់ក៏បញ្ជូនឃាតករលោកបាញ់ស្រីដល់ស្រស់ស្អាតម្នាក់ទៅសម្លាប់គាត់មួយសន្ទុះក្រោយមកទៀត ពួកគេក៏ឃើញខ្មោចឃាតករស្រីនោះមានស្នាមក្របកំភ្លើងចំកណ្ដាលក្បាលស្លាប់ជាបន្តទៀតក្រោយសង្គ្រាមចប់គាត់បានមកផ្ទះវិញដោយជីសេះមួយក្បាលគាត់បន្តអាជីពជាជាងឈើនៅតំបន់នេះស្នានស្ថានក៏ប៉ុន្តែក្រោយមកគាត់បានផ្ទេរលំនៅឋានទៅកាន់តំបន់ស៊ូកៃឡៃដែលជាកន្លែងកូនច្បងរបស់គាត់រស់នៅគាត់បានសង់ផ្ទះមួយឲ្យបន្តអាជីពជាព្រានព្រៃពេលចប់សង្គ្រាមនៅឆ្នាំ1993 បតាមសម្ដីរបស់កូនស្រីរបស់គាត់ដែលមានឈ្មោះថាស៊ូយ៉ាបាប៊ូយេវ៉ាបានឲ្យដឹងថាឪពុករបស់នាងគឺជាមនុស្សប្រកបតើដោយតិចនិចសង្គ្រាមស្ទើរគ្រប់យ៉ាងហើយមិនចូលចិត្តនិយាយអំពីសង្គ្រាមនោះទេគាត់ក៏ទទួលបានមេដាយពីសូវៀតនៅក្នុងការធ្វើសង្គ្រាមផងដែរមានដូចជា Order of Red Star Order of Red Banner Order of Lenin និងមេដាយជាច្រើនទៀតលោក នូម៉ូគុនៅបានទទួលមរណភាពនៅតំបន់ Gugalai នៅឆ្នាំ 1973 គាត់បានសល់ទុកនៅកូន 9 នាក់និងចៅចំនួន 49 នាក់